Yeah.
Thank you.
ប្រួតដណ្ដើមខ្សែក្រវ៉ាត់បន្តសូមអបអរសាទរក៏មានអារម្មណ៍ថាគាត់អាចឈ្នះគ្រានេះខ្លួនណាសូមអបអរសាទរកីឡាករLisa.